ពាក្យថានៃ3អង្គនោះគឺក្នុង3អង្គនោះពាក្យថាមួយអង្គនៅក្នុងភពនោះគឺដែលជាអ្នកកើតនៅក្នុងចន្ទថោកទាបនោះមានត្រឹមតែម្នាក់ប៉ុណ្ណោះពាក្យថាមានប្រក្រតីតាមភ្ញាក់តាមរលឹកដល់ផ្លូវនៃសេចក្តីត្រាស់ដឹងគឺមានប្រក្រតីតាមរលឹកដល់អនាគាមិមៈពាក្យថារមែងមើលងាយសំបីដល់ពួកទេពគឺមើលងាយបានដល់ធ្វើទេវលោកសំបីទាំងពីរជាន់ឲ្យធ្លាក់ទៀបចោះប្រភាពដែលខ្លួនតាំងមាំដោយឧបចារសមាធិនិងអបណាសមាធិទើបយកធូលីដែលជាប់ជើងរបស់ខ្លួនមករយដាក់សេរសាពួកទេវតាហើយហោះទៅក្នុងអាកាសពាក្យថាអ្នកប្រកាសធម៌ដូច្នេះក្នុងសាសនានេះគឺពួកសាវកជាអ្នកប្រកបព្រមដោយគុណសម្បត្តិទាំងនេះដែលជាគុណសម្បត្តិរបស់អ្នកដែលប្រកាសធម៌មានសភាពដូចនេះក្នុងសាសនានេះពាក្យថានណាដែលជាសាវកររបស់រមែងមិនសង្ស័យអ្វីក្នុងលោកនោះគឺក្នុងសាវកទាំងនោះនណាសំបីសាវកតែមួយរូបក៏មិនសង្ស័យក្នុងព្រះពុទ្ធជាដើមឬក្នុងភាពជាអ្នកនៅក្នុងទិសទាំង4ជាអ្នកមិនទើសតាក់មិនប្រកាន់មមក្នុងទិសទាំងអស់ឥឡូវនេះការនឹងទ្រង់សរសើរព្រះគុណរបស់ព្រះមានព្រះភាទទើបត្រាស់ថាសូមនមស្ការព្រះពុទ្ធអ្នកទ្រង់ឆ្លងអន្លងបានហើយកាត់សេចក្តីសង្ស័យបានហើយព្រះអង្គទ្រង់ឈ្នះព្រះអង្គជាធំជាងជនដូច្នេះក្នុងបទទាំងនោះពាក្យថាអ្នកកាត់សេចក្តីសង្ស័យបានហើយគឺសេចក្តីសង្ស័យបានហើយពាក្យថាជាអ្នកធំជាងជនគឺព្រះអង្គទ្រង់ខ្ពស់បំផុតក្នុងលោកទាំងអស់ពាក្យថាធម៌ណារបស់ព្រះអង្គគឺធម៌របស់ព្រះអង្គណាពាក្យថាលោកទាំងនោះបានដល់ហើយគឺទេវបុត្រទាំងនោះបានសម្រេចហើយពាក្យថាកាយព្រំប្រហិតគឺកាលពួកខ្ញុំព្រះអង្គកំពុងមើលនោះក៏សរីរៈคล้ายជាព្រំប្រហិតមានពាក្យដែលសកៈដែលស្ដេចសកៈទ្រង់អធិដ្ឋានដូច្នេះថាទេវតាទាំងនោះជ្រាបធម៌របស់ព្រះអង្គហើយក្នុងទេវបុត្រទាំង3នោះទេវបុត្រទាំងពីរនោះបានដល់គុណពិសេសខណៈដែលពួកខ្ញុំព្រះអង្គឃើញទាំងអស់គ្នានោះក៏សម្រេចកាយជាព្រំប្រហិតហើយបានសម្រេចគុណពិសេសគឺមគ្គផលមនាលអ្នកនិរតុកសំបីពួកខ្ញុំព្រះអង្គក៏មកដើម្បីសម្រេចធម៌នោះពាក្យថាមកហើយគឺដល់ព្រមពាក្យថាពួកខ្ញុំព្រះអង្គដែលព្រះមានព្រះភិក្ខឱកាសដែលព្រះមានព្រះភិក្ខទ្រង់ប្រទានឱកាសហើយនឹងក៏បីទូលសួរបញ្ហាអ្នកនិរតុកសេចក្តីថាប្រសិនបើព្រះមានព្រះភិក្ខទ្រង់ប្រទានឱកាសពេលនោះមនាលអ្នកនិរតុកពួកខ្ញុំព្រះអង្គដែលព្រះមានព្រះភិក្ខបានប្រទានឱកាសហើយក៏នឹងក៏បីទូលសួរបញ្ហាព្រះមានព្រះភិក្ខទ្រង់ត្រេះរិះលេខគ្នា92ពាក្យថាយៈព្រះអនិច្ចអ្នកជាអ្នកបរិសុទ្ធមកយូរហើយគឺជាអ្នកបរិសុទ្ធល្អចាប់ដើមតាំងពីការយូរមកហើយកាលយូរប៉ុណ្ណាយូរចាប់ដើមពីគ្រាជាមេខមេនប់ជាអ្នកស្រុកមគ្គចលៈដែនមគធៈគ្រាព្រះពុទ្ធទ្រង់មិនតាន់កើតឡើងមកម្លេះដោយមានរឿងមកថាគ្រានោះឯងថ្ងៃមួយមគ្គមានប់នោះក្រោកឡើងពីព្រឹកព្រលឹមហើយទៅកាន់កន្លែងធ្វើការងារប្រចាំក្នុងស្រុកជាមួយពួកអ្នកស្រុកយកចុងជើងនោះឯងគៀបដុំដីនិងសម្រាមលាមកចេញទៅធ្វើកន្លែងដែលខ្លួនឈរឲ្យគួររីករាយអ្នកដតីក៏មកឈរក្នុងទីនោះដោយហេតុត្រឹមតែប៉ុណ្ណោះឯងតែគេក៏ត្រឡប់បានសេចក្តីរលឹកទៅកាប់ឆ្ការកន្លែងជារង្វង់ត្រង់ធ្លាកណ្ដាលស្រុកហើយក៏ជញ្ជូនខ្សាច់រយរាយជញ្ជូនយកអស់មកបង្កាត់ភ្លើងក្នុងវេលាត្រជាក់ទាំងកំឡោះក្រមុំនិងមនុស្សចាស់ក៏នាំគ្នាមកអង្គុយក្នុងទីនោះតមកថ្ងៃមួយគេកើតសេចក្តីគិតថាកាលយើង
ការយើងទៅទីក្រុងក៏ឃើញព្រះរាជានិងជាអ្នករាជការជាអ្នកធំជាដើមអ្នកទាំងឡាយនោះក៏ពោលថាក្នុងព្រះច័ន្ទនិងព្រះអាទិត្យទាំងនោះមានទេវបុត្រឈ្មោះចន្ទទេវបុត្រឈ្មោះសុរិយៈពួកអ្នកទាំងនោះធ្វើអ្វីណោទើបបានសម្បត្តិទាំងនេះតមកទើបគិតថាជាវត្ថុដតីណាមិនមានត្រូវធ្វើបុណ្យប៉ុណ្ណោះហើយគិតថាសំបីយើងក៏ត្រូវធ្វើបុណ្យដែលឲ្យសម្បត្តិទាំងនេះដូចគ្នាគេទើបក្រោកឡើងអំពីព្រឹកព្រលឹមផឹកយគូក៏កាន់យកកំបិតពូថៅជាប់ជីកនិងឈើអន្លូងទៅត្រង់ផ្លូវធំបែកជា4យកឈើអន្លូងកោះដុំថ្មឲ្យរបើកហើយប្រមៀលចេញទៅយកឈើមកធ្វើជាផ្លូវយានបង្ក្រាបពង្រៀបទីដែលរដិបរដប់ឲ្យរាបស្មើហើយសាងសាលាត្រង់ផ្លូវបំបែកជា4ជីកស្រះឈូកចងស្ពានធ្វើការងារយ៉ាងនេះរហូតដល់ថ្ងៃលិចទើបត្រឡប់មកផ្ទះមានអ្នកដតីសួរថាសម្លាញ់មេខៈលោកចេញទៅតាំងពីព្រឹកល្ងាចទើបមកពីព្រៃលោកធ្វើការងារអ្វីខ្ញុំធ្វើបន់សាងផ្លូវទៅសួរឈ្មោះថាបន់នេះគឺអ្វីសម្លាញ់លោកមិនដឹងទេឬហើយខ្ញុំមិនដឹងវេលាទៅទីក្រុងវាលោកធ្លាប់ឃើញពួករាជានិងពួកអ្នករាជការជាអ្នកធំជាដើមឬទេធ្លាប់ឃើញពួកអ្នកនោះធ្វើបន់ហើយទើបបានតំណែងនោះខ្ញុំក៏នឹងធ្វើការងារដែលឲ្យសម្បត្តិទាំងនោះខ្លះលោកធ្លាប់ឮទេថាទេវបុត្រឈ្មោះច័ន្ទទេវបុត្រឈ្មោះសុរិយៈធ្លាប់ឮខ្ញុំក៏នឹងសាងផ្លូវទៅកាន់ស្ថានសួគ៌នោះក៏ពុញ្ញកម្មនេះសមគួរសម្រាប់លោកប៉ុណ្ណោះឬសម្រាប់អ្នកដតីក៏សមគួរផងបននោះមិនជំទាស់ដល់នរណាទេបើដូច្នោះស្អែកនេះវេលាទៅព្រៃលោកហៅខ្ញុំផងណាថ្ងៃស្អែកឡើងគេក៏នាំអ្នកនោះទៅដោយប្រការដូចនេះក្នុងពួកអ្នកស្រុកនោះទើបមានអ្នកនៅក្នុងវ័យឆកញ្ចៈរួម33នាក់គ្រប់គ្នាសុទ្ធតែប្រព្រឹត្តទៅតាមនាយមេខៈទាំងអស់ពួកគេធ្វើបុណ្យជាឯកច្ឆន្ទថ្ងៃណាទៅកាលនឹងពង្រៀបផ្លូវឲ្យរាបស្មើមួយថ្ងៃប៉ុណ្ណោះកាលដែលនឹងជីកស្រះឈូកសាងសាលាសាងស្ពានក៏ឲ្យសម្រេចក្នុងមួយថ្ងៃប៉ុណ្ណោះតមកមេស្រុករបស់ពួកគេក៏គិតថាពីមុនកាលពួកនេះទៅផឹកស្រានិងទៅសម្លាប់សត្វជាដើមយើងរមែងបានទ្របដោយអំណាចកហបណៈបន្តិចបន្តួចជាដើមខ្លះដោយអំណាចភាស៊ីឯកញ្ញាបាត់ខ្លះឥឡូវនេះតាំងពីពួកនេះបានធ្វើបុណ្យតម្លៃបានដូចចំនួននោះក៏អស់ទៅណាហើយចុះយើងនឹងទម្លាយពួកនេះក្នុងរាជត្រកូលទៅចូលកលព្រះរាជាក្រាបទូលថាមហារាជខ្ញុំព្រះអង្គជួបក្រុមចៅរាជាទីណាបាមេស្រុកក្នុងស្រុកខ្ញុំព្រះករុណារាជាចៅប្រភេទណាបាមេស្រុកប្រភេទធ្វើខុសចំពោះព្រះរាជាព្រះអង្គរាជាជាតិអ្វីមេស្រុកជាតិជាអ្នកស្រុកព្រះអង្គព្រះរាជាអ្នកស្រុកនឹងធ្វើអ្វីបានកាលបើអ្នកដឹងដូច្នោះហេតុដូចម្ដេចទើបមិនប្រាប់យើងមេស្រុកមហារាជដែលមិនបានក្រាបទូលប្រុសខ្លាចព្រះអាជ្ញាឥឡូវនេះសូមព្រះអង្គគុំកបីដាក់ព្រះរាជាអាជ្ញាដល់ខ្ញុំព្រះករុណាលំដាប់នោះព្រះរាជាទ្រង់គិតថាមេស្រុកនេះបន្លឺសំឡេងខ្លាំងទើបទ្រង់ជឿទើបត្រាស់ថាបើដូច្នោះអ្នកឯងចូលទៅនាំពួកចៅទាំងនោះមកហើយក៏ប្រទានកម្លាំងបញ្ជូនទៅមេស្រុកនោះក៏ទៅ
ឡោមពាត់ពួកនោះខណៈដែលកំពុងតែធ្វើការងារប្រចាំថ្ងៃក្នុងព្រៃស្រេចហើយអង្គុយទទួលទានអាហារត្រជាក់កណ្ដាលពួកអ្នកស្រុកហើយក៏ប្រឹក្សាគ្នាថា ស្អែកនេះពួកយើងនឹងធ្វើការងារអ្វីនឹងពង្រៀបផ្លូវឲ្យស្មើនឹងជីកស្រះឬនឹងចងស្ពានហើយស្រែកសន្ធាប់ទៅថាកុំផ្លាស់ប្ដូរកន្លែងណានេះពាក្យបញ្ជារបស់វងបញ្ជារបស់លួងហើយចងនាំទៅលំដាប់នោះពួកស្រីជាប្រពន្ធរបស់អ្នកទាំងនោះបានស្គាល់ន័យថាបានស្ដាប់ថាន័យថាពួកស្វាមីរបស់ពួកយើងជាចោរក្បត់ចំពោះព្រះរាជាដែលគេកំពុងរកមុខថាជាចោរទៅចងនាំចេញទៅនិយាយថាពួកនេះជាអ្នកកោងមកយូរហើយសពមួយថ្ងៃមានតែនិយាយថាធ្វើបន់ហើយក៏ទៅព្រៃតែមួយយ៉ាងការងារគ្រប់យ៉ាងក៏វិនាសអស់ក្នុងផ្ទះនឹងរកអ្វីតែបន្តិចក៏មិនមានចងឲ្យល្អនាំទៅឲ្យល្អសំបីមេស្រុកក៏នាំពួកគេទៅសម្ដែងដល់ព្រះរាជាទ្រង់មិនតាន់បានដេញដោលសួរឡើយត្រាស់ថាចូលឲ្យដំរីជន់កាលពួកគេត្រូវនាំទៅមេខនិយាយនឹងអ្នកដតីនេះថាសម្លាញ់ពួកលោកនឹងធ្វើតាមពាក្យរបស់ខ្ញុំបានទេកាលធ្វើតាមពាក្យរបស់លោកនោះឯងពួកយើងទៅដល់ផុតដូច្នោះដល់ភ័យដូច្នោះណាហើយចុះយើងក៏នឹងធ្វើតាមពាក្យរបស់លោកតែថាលោកនឹងឲ្យពួកយើងធ្វើអ្វីបពួកពោលសម្លាញ់មកចុះនេះជារឿងដែលជាប់តាក់ទងនឹងអ្នកដែលត្រាច់ទៅនៅក្នុងវត្តដាក់ក៏ពួកលោកជាចៅឬមេខៈបញ្ជាក់នឹងពួកបពុខ្លួន ពួកយើងមិនមែនជាចៅបពួកឆ្លើយយ៉ាងម៉ឺងម៉ាត់ឈ្មោះថាការធ្វើសច្ចៈជាទីពឹងរបស់ពួកលោកដូច្នោះបើពួកយើងសំបីទាំងអស់ជាចៅសំបីសូមឲ្យដំរីជន់បើមិនមែនជាចោរចូលគុំជន់សូមឲ្យពួកលោកធ្វើសច្ចៈដូចដែលពោលមកនេះមេខៈណែនាំពួកគេក៏បានធ្វើយ៉ាងនោះសំបីដំរីសំបីតែនឹងចូលចិត្តក៏មិនបានស្រែកបណ្ដើរកិច្ចជះចេញទៅបណ្ដើរសំបីនឹងយកដាច់ស្រួចលំពេងនឹងកង្វេចាក់យ៉ាងណាក៏បញ្ឈប់មិនបានមិននៅពួកត្រមាក់ដំរីទៅក្រាបទូលព្រះរាជាពួកទូលបង្គំដេញដំរីចូលទៅមិនបានបើដូច្នោះចូលយកកន្ទេលផែងគ្របបិទខាងលើពួកវាហើយឲ្យជន់រាជាត្រាស់បង្កប់ការបង្កប់កន្កាបគ្របកន្ទេលផែងទុកខាងលើហើយដំរីក៏ស្រែកយ៉ាងខ្លាំងជាលើកទី2ហើយក៏គេចចេញទៅព្រះរាជាទ្រង់ស្ដាប់ហើយក៏ទ្រង់ត្រាស់បង្កប់ឲ្យហៅអ្នកញុះញង់មកហើយត្រាស់ថាបាដំរីវាមិនព្រមជន់សូមទ្រង់មេត្តាប្រោសមាននប់ដែលជាប្រធានចេះមុននោះជាអានុភាពរបស់មុនពិតប្រកបមែនមេស្រុកឆ្លើយនឹងព្រះតម្រាស់ព្រះរាជានឹងក្រាបទូលសេចក្តីព្រះរាជាទ្រង់ត្រាស់បង្គាប់ឲ្យប្រធាននោះចូលកល់ហើយត្រាស់សួរថាគេថាអ្នកមានមន្តឬសូមទ្រង់មេត្តាប្រោសខ្ញុំព្រះអង្គមិនមានមន្តទេតែពួកខ្ញុំព្រះអង្គបានធ្វើសច្ចកិរិយាទុកថាបើពួកយើងជាចៅរបស់ព្រះរាជាសូមឲ្យដំរីជន់ចុះបើមិនមែនជាចៅសូមកុំជន់នោះជាអំណាចរបស់សច្ចកិរិយារបស់ពួកខ្ញុំព្រះអង្គព្រះរាជាចុះពួកអ្នកធ្វើការងារអ្វីប្រធានពួកខ្ញុំព្រះអង្គពង្រៀបផ្លូវ
ដែលរត់ដេបរដប់ឲ្យរៀបស្មើសាងសាលាក្នុងផ្លូវបំបែកជា4ប្រធានវេលាដែលពួកខ្ញុំព្រះអង្គប្រមាថគេរមែងបានវត្ថុនេះនិងវត្ថុនេះវេលាមិនប្រមាថវត្ថុនោះមិនបានហេតុនោះហើយទើបញុះញង់រាជាបាដំរីនេះជាតិទេរិឆានសំបីវាក៏គង់ដឹងគុណរបស់ពួកបាខ្ញុំសំបីជាមនុស្សក៏មិនដឹងខ្ញុំសូមលើកលែងស្រុកដែលជាទីនៅរបស់ពួកអ្នកជាស្រុករួចផុតភាស៊ីដែលនរណាមករក្សាមិនបានឲ្យដល់ពួកអ្នកថែមទៀតសំបីដំរីនេះក៏ចូលជារបស់ពួកអ្នកពួកបាដូចគ្នាចំណែកអ្នកដែលខ្វែងគំនិតសូមប្រគល់ឲ្យជាទាស័ករបស់ពួកអ្នកចោះតាំងពីនោះទៅសូមឲ្យពួកអ្នកចូលធ្វើបុណ្យដើម្បីខ្ញុំខ្លះត្រាស់ហើយក៏ព្រះរាជទានព្រះរាជទ្រព្យឲ្យហើយទ្រង់ក៏ត្រឡប់ទៅពួកគេទទួលព្រះរាជទ្រព្យហើយក៏ផ្លាស់វេនគ្នាឡើងដំរីទៅបណ្ដើរប្រឹក្សាគ្នាថាសម្លាញ់ហើយធម្មតាបញ្ញកម្មជារបស់ដែលត្រូវធ្វើដើម្បីប្រយោជន៍នៃភពក្នុងអនាគតប្របុណ្យនោះរបស់ពួកយើងឲ្យផលក្នុងអត្តភាពនេះឯងដូចឧបលខៀវដែលចេញផ្កាចេញផ្លែខាងក្នុងទឹកឥឡូវនេះពួកយើងនឹងធ្វើបន់ឲ្យក្រៃលែងឡើងទៅពួកយើងនឹងធ្វើយ៉ាងណាយើងធ្វើជាថាវរៈវត្ថុក្នុងផ្លូវធំបែកជា4ហើយសាងសាលាសម្រាប់សម្រាករបស់មហាជនតែពួកស្រីនឹងមិនព្រមឲ្យមានចំណែករួមព្រោះកាលពួកយើងត្រូវជាប្រធានមិនថាចោលចាប់នាំទៅក្នុងពួកស្រីសំបីមួយអ្នកក៏មិនធ្វើសំបីត្រឹមតែមានចិត្តជួយមានតែបញ្ជូនថែមថាចងឲ្យល្អចាប់ឲ្យល្អព្រោះដូច្នោះពួកយើងនឹងមិនព្រមឲ្យស្រីទាំងនោះមានចំណែករួមពួកគេក៏នាំគ្នាទៅផ្ទះខ្លួនឲ្យបាយ33ដុំនាំស្មៅ33បាច់ដល់ដំរីទាំងអស់នោះក៏ពេញពោះដំរីពួកគេចូលព្រៃកាប់ឈើដំរីក៏ទាញយកឈើកាត់ឈើហើយមកដាក់ទុកក្នុងផ្លូវរទេះពួកគេជួយគ្នាចាំងឈើផ្ដើមសាងសាលាមេខៈមានភរិយានៅក្នុងផ្ទះ4នាក់គឺនាងសុជាតានាងសុធម្មានាងសុចិត្រានាងសុធម្មានាងសុនន្ទានាងសុធម្មាសួរជាងឈើថាពុកពួកសម្លាញ់ទាំងនេះព្រឹកក៏ទៅល្ងាចទៅមកពួកគេធ្វើការងារអ្វីធ្វើសាលានាងពុកសូមឲ្យលោកជួយធ្វើឲ្យនាងខ្ញុំមានចំណែករួមក្នុងសាលាជាមួយអ្នកផងពួកសម្លាញ់ទាំងនោះពោលថាពួកយើងនឹងមិនព្រមឲ្យពួកមនុស្សស្រីមានចំណែករួមនាងបានឲ្យប្រាក់ជាងឈើ8កហបណៈដោយនិយាយថាមកយកចុះលោកពុកសូមឲ្យលោកជួយរកឧបាយយ៉ាងណាមួយធ្វើឲ្យខ្ញុំមានចំណែករួមផងគេពោលថាធ្លាប់ឆ្លាក់ព្រមនឹងឈើក៏កាន់យកកំបិតនិងយកពូថៅយ៉ាងរហ័សទៅឈរកណ្ដាលស្រុកស្រែកសំឡេងខ្លាំងថាលោកថ្ងៃនេះវេលាថ្មើរនេះហើយមិនតាន់ចេញទៅទៀតឬដឹងថាឡើងកាន់ផ្លូវអស់ហើយទើបថាផ្លូវពួកលោកចូលដើរទៅមុខខំខ្ញុំមានការចាំបាច់ត្រូវពន្យាហើយក៏ឲ្យអ្នកទាំងនោះទៅមុនហើយដើរទៅផ្លូវដតីកាត់ឈើសម្រាប់ប្រើជាឈុជាវាចាំងស្រេចហើយបញ្ជូនមកទុកត្រង់ផ្ទះនាងសុធម្មាប្រាប់នាងថានាងក៏បីឲ្យជញ្ជូនចេញទៅបានក្នុងថ្ងៃដែលខ្ញុំប្រាប់ថាចូលឲ្យចោះត
បន្តមកការសម្រេចការងារដែលតាក់ទងនឹងគ្រឿងធ្វើសាលានិងការធ្វើគ្រឿងចងត្រង់ទីតោងការលើកសសរការប្រក់ធ្នឹមនិងទីភ្ជាប់ជាវាតាំងពីផ្ទៃដីសម្រាប់ហើយជាងឈើនោះក៏អង្គុយក្នុងទីសម្រាប់ភ្ជាប់ជាវាឲ្យលើកបង្កង់ទាំង4ទិសនិយាយថាអោមានភ្លេចអ្វីនីមួយទេលោកបានធ្វើអ្វីដែលមិនភ្លេចទេភ្លេចទាំងអស់នោះឯងហើយយកឈើបង្កង់ទាំងនោះទៅតាំងទុកត្រង់ណាគួរនឹងបានជាវាមកបើឥឡូវនេះយើងអាចបានពីទីណាណោះអាចបានក្នុងផ្ទះនៃត្រកូលទាំងឡាយសាកដើរសួរមើលពួកគេក៏ចូលទៅសួរក្នុងស្រុកហើយយកមកឈរត្រង់ទ្វារផ្ទះនាងសុធម្មាសួរថាក្នុងផ្ទះនេះមានជាវាទេនាងប្រាប់ថាមានអញ្ជើញទទួលតម្លៃទៅមិនទទួលតម្លៃទេបើពួកលោកព្រមឲ្យខ្ញុំមានចំណែករួមផងខ្ញុំនឹងឲ្យពួកយើងនឹងមិនព្រមឲ្យមនុស្សស្រីមានចំណែករួមទេពួកយើងនឹងនៅទៅព្រៃហើយកាត់ឈើថាហើយក៏នាំគ្នាចេញទៅតពីនោះពួកគេការត្រូវជាងឈើសួរយ៉ាងណាលោកបាទឡើយគឺប៉ុណ្ណឹងសិនហើយដើម្បីកុំឲ្យពុទ្ធបរិស័ទដែលមានបំណងចង់ចូលរួមនឹងយូរចាំយូរបាទជំរាបសួរបាទជំរាបសួរលោកគ្រូបាទអញ្ចឹងបាទចាអរគុណលោកគ្រូមុននឹងអាននេះខ្ញុំសូមគោរពនមស្ការថ្វាយបង្គំព្រះរតនត្រ័យទាំង3ដោយសេចក្តីគោរពជ្រះថ្លាសូមគោរពជំរាបសួរលោកគ្រូព្រមទាំងលោកអ្នកស្ដាប់ទាំងអស់សូមអានបន្តនៅក្នុងព្រះអដ្ឋកថាក្នុងទំព័រ234រកបានជាវាទេក៏ដឹងច្បាស់សេចក្តីនោះជាងឈើអង្គុយនៅត្រង់ទីភ្ជាប់ជាវាដូចដើមងើយសម្លឹងមើលអាកាសហើយនិយាយថាលោកដល់ចម្រើនថ្ងៃនេះរឹកល្អកន្លងរឹកនេះហើយឆ្នាំដតីទៅនឹងអាចបាននឹងពួកលោកក៏នឹងនាំយកគ្រឿងធ្វើសាលាមកលំបាកណាស់គ្រឿងក្រូវទាំងនោះយកមកកោតទុករហូតដល់អស់ឆ្នាំក៏នឹងពុកផុយក្នុងទីនេះឯងវេលាកើតក្នុងទេវលោកក៏ចូលព្រមឲ្យសាលាមួយជ្រុងដល់នាងចុះទៅយកជាវានោះមកដើម្បីនាងសុធម្មានោះវេលាដែលពួកទាំងអស់ទាំងនោះមិនទាន់មកម្ដងទៀតបានប្រាប់ឲ្យធ្លាក់អក្សរថាឆ្លាក់លោកគ្រូចាបានប្រាប់ឲ្យឆ្លាក់អក្សរថាសាលាមួយខ្នងនេះឈ្មោះសុធម្មាទុកត្រង់ផ្ទៃក្រោមជាវាហើយយកសម្ពុតថ្មីមករុំតុការពួកអ្នកការងារមកហើយពោលថាជួយនាំយកជាវាមកស្មើនឹងបានពួកយើងនឹងធ្វើឲ្យនាងមានចំណែករួមផងនាងក៏នាំចេញមកប្រាប់ថាបាទាំងឡាយកុំយកសម្ពុតនេះចេញណាដល់រាប់ដល់ជាងមិនទាន់ឡើងឈើបង្កង់បាន8ឬ16កំណាត់មុនហើយក៏ឲ្យទៅពួកអ្នកទាំងនោះក៏ទទួលថាព្រមគ្រាលើកឈើបង្កង់ឡើងត្រាច់ហើយក៏យកសម្ពុតចេញសម្លាញ់ម្នាក់ងើយមុខឡើងខាងលើឃើញអក្សរទៅនិយាយថានេះអ្វីហើយឲ្យទៅតាមអ្នកដែលចេះអានអក្សរមកសម្ដែងអ្នកនោះក៏អានថាតើមួយខ្នងនេះឈ្មោះសុធម្មាពួកគេក៏ស្រែកឡើងថាយកចេញទៅលោកតាំងពីដើមមកការសាងសាលាពួកយើងមិនបានសំបីតែឈ្មោះនាងនេះគ្រាន់តែយកឈើជាវាមកដាក់ហើយឲ្យធ្វើសាលាដោយឈ្មោះខ្លួនការពួកគេកំពុងស្រែកឡើងហើយនោះឯងជាងឈើក៏សោកឈើបង្កង់ហើយដំកន្លឹះដែលជាការសម្រេចការសាងសាលាគេបែងចែកសាលាជា3ចំណែកគឺចំណែកមួយជាទីសម្រាប់ពួកមនុស្សចាស់ចំណែកមួយសម្រាប់ពួកអ្នកក្រលំបាកចំណែកមួយទៀតសម្រាប់អ្នកជំងឺ33អ្នកក្រាក្តា33ផ្ទាំងហើយឲ្យកញ្ញាដំរីថាអាគន្ធកៈមកអង្គុយលើក្តាររបស់អ្នកណាក្រាទុកចូលនាំ
អ្នកនោះឯងទៅកាន់ត្រង់ផ្ទះរបស់ម្ចាស់របស់សន្លឹកក្តារនោះចុះឲ្យការច្របាច់ជើងឲ្យការគក់ខ្នងរបស់ទំទារបស់ស៊ីនិងទីដេកទាំងអស់ដល់អកន្តកៈនោះនិងជាភារៈរបស់ម្ចាស់នៃសន្លឹកក្តារនោះឯងដំរីក៏នាំភ្ញៀវដែលមកហើយនាំទៅកាន់ផ្ទះរបស់ម្ចាស់សន្លឹកក្តារនោះឯងថ្ងៃនោះម្ចាស់របស់សន្លឹកក្តារនោះក៏ចាត់ចែងទីកន្លែងប្របីធ្វើដល់ភ្ញៀវនោះក្នុងទីមិនឆ្ងាយសាលាមាឃមាននប់ដាំដើមរលួសតកត្រង់គល់ឈើនោះក្រាបទាំងថ្មតកសំបីភរិយារបស់គេដែលឈ្មោះសុនន្ទាក៏ឲ្យជិតត្រាស់ឈប់តកចិត្តនាងសុចិត្រាដាំឈើផ្កាចំណែកប្រពន្ធធំយកតែកញ្ចក់ឆ្លោះបាក់តែងរាងកាយប៉ុណ្ណោះមាឃៈនិយាយនឹងនាងថាប្អូននាងសុធម្មមានេះគេមានចំណែកនៃសាលានាងសុនន្ទាគេឲ្យជិះត្រាស់ឈប់រីឯនាងសុចិត្រាគេក៏ដាំឈើផ្កាចំណែកប្អូនមិនទាន់មានបញ្ញកម្មប្អូនចូលធ្វើបុណ្យឯណាដែលជាទីស្រឡាញ់តែម្យ៉ាងចុះនាងឆ្លើយថាបងធ្វើព្រោះហេតុអ្នកណាដែលបងធ្វើក៏ដើម្បីប្អូនដូចគ្នាមិនមែនឬហើយក៏ជំពាក់ចិត្តនឹងការតាក់តែងខ្លួនតែម្យ៉ាងការមាឃៈរស់នៅដល់រាបដល់អស់អាយុហើយក៏ចិត្តតិចាមនុស្សលោកនោះទៅកើតជាស្ដេចសកៈក្នុងជាន់តាវតੰឯសម្លាញ់ទាំងតាមតុ3នាក់ស្លាប់ហើយក៏ជាទេវបុត្រតាមទៅ3អង្គកើតក្នុងសំណាក់របស់ស្ដេចសកៈនោះឯងប្រាសាទឈ្មោះវេជ្ជយន្តរបស់ស្ដេចសកៈផុសឡើងមានកម្ពស់700យោជន៍ទង់ផុសឡើងកម្ពស់300យោជន៍ដោយផលរបស់ដើមរលួសជាដើមបរិឆាតមានបរិមណ្ឌលដោយជុំវិញ300យោជន៍ទៅទាំង15យោជន៍ដោយផលនៃផ្ទាំងថ្មកើតថ្មដោយសម្ពុតរោមសត្វពណ៌លឿង60យោជន៍ត្រង់គល់បរិឆាតដោយផលនៃចវារបស់នាងសធម្មមាកើតទេវសភាឈ្មោះសធម្មមា300យោជន៍ដោយផលនៃស្រះឈុករបស់នាងសុនន្ទាកើតស្រះឈុកឈ្មោះសុនន្ទា50យោជន៍ដោយផលនៃសួនឈើផ្ការបស់នាងសុចិត្រាកើតឧទ្យានឈ្មោះចិត្តលតាវ័ន60យោជន៍ស្ដេចសកៈជារាជានៃទេវតាប្រថាប់លើបល្ល័ង្កមាស1យោជន៍ក្នុងសធម្មមាទេវសភាមានស្វែតឆ័ត្រ3យោជន៍បាំងការពារហើយហោមទៅដោយទេវបុត្រទាំងនោះដោយទេវធីតាទាំងនោះដោយនាងរបាំ25កោដនិងដោយពួកទេវតាក្នុងទេវលោកទីជាន់ការត្រួតមើលមហាសម្បត្តិទ្រង់ឃើញស្ត្រី3នាក់នោះទ្រង់មើលថា3នាក់នេះប្រកាសមុនសុជាតិតានៅទីណាទ្រង់ឃើញថានាងទៅកើតជានាងសត្វកុកមួយក្នុងញោកភ្នំព្រោះមិនព្រមធ្វើតាមពាក្យយើងហើយទ្រង់ចុះចាកទេវលោកស្ដេចទៅកាន់សំណាក់នាងពេលនាងឃើញប៉ុណ្ណោះឯងក៏ចាំបានហើយអោនមកស្ដេចសកៈទៅក្រាស់ថាអ្នកឯងជាមនុស្សខ្លៅឥឡូវនេះដូចម្ដេចទៅមិនព្រមងើបក្បាលឡើងមែនទេអ្នកឯងមិនធ្វើតាមពាក្យយើងយកតែតែងសាច់តែងខ្លួនធ្វើឲ្យអស់វេលាសម្បត្តិដែលធំក្រៃលែងកើតហើយដល់នាងសធម្មមានាងសុនន្ទានិងនាងសុចិត្រាចូលមកមើលសម្បត្តិពួកយើងចុះហើយក៏ទ្រង់នាំទៅទេវលោកទ្រង់ប្រឡែងក្នុងស្រះឈុកឈ្មោះសុនន្ទាហើយស្ដេចប្រថាប់អង្គុយលើបល្ល័ង្កពួកនាងរបាំក្រាបទូលសួរថាមហារាជស្ដេចយាងទៅណាព្រះអង្គសូម្បីទ្រង់មិនចង់នឹងប្រាប់ការត្រូវពួកនាងទាំងនោះបៀតបៀនហើយក៏ត្រាស់ថាទៅកាន់សំណាក់សុជាតិតានាងរបាំមហារាជនាងកើតទីណាសកៈត្រង់ញោកភ្នំនាងរបាំឥឡូវនេះនៅទីណាសកៈយើងប្រឡែងទុកត្រង់ស្រះឈុកឈ្មោះសុនន្ទានាងរបាំមកចុះអ្នកដ៏ចម្រើនពួកយើងទៅមើលអ្នកជាម្ចាស់របស់ពួកយើងហើយទាំងអស់គ្នាក៏ទៅទីនោះនាងសុជាតិតានោះអំពីមុនមកប្រកាន់ខ្លួនថាជាធំជាងគេទាំងអស់ឥឡូវនេះត្រឹមតែពួកស្រីអ្នករបាំ
ំការឃើញនាងក៏នាំគ្នានិយាយចំអកលក់លើជាដើមថាមើលចុះគ្នាយើងម៉ែម្ចាស់ពួកយើងដូចជាច្បោកចាក់ក្តាមនាងកើតទឹកក្តីតូចចិត្តហួសប្រមាណទៅទូលស្ដេចសកៈអ្នកជារាជារបស់ទេវតាថាមហារាជវិមានមាសវិមានប្រាក់សុឬសុនន្ទាបោខរណីទាំងនេះនឹងធ្វើអ្វីដល់នាងខ្ញុំមហារាជជាតិនោះឯងដែលជាសុខរបស់ពួកសត្វមេត្តាប្រឡែងនាងខ្ញុំទុកត្រង់ជើងភ្នំនោះដូចដើមចុះស្ដេចសកៈទ្រង់ប្រឡែងនាងទុកទីនោះហើយត្រាស់ថានាងឯងនឹងធ្វើតាមពាក្យរបស់ខ្ញុំទេនាងទូលសួរថានឹងធ្វើតាមមហារាជស្ដេចសកៈទៅត្រាស់ថាអ្នកឯងចូលទទួលសិល5រក្សាកុំឲ្យដាច់មិនប៉ុន្មានថ្ងៃខ្ញុំនឹងធ្វើនាងឲ្យធំជាងនាងទាំងនោះនាងក៏បានធ្វើយ៉ាងនោះកន្លងទៅបាន2-3ថ្ងៃស្ដេចសកៈទ្រង់គិតថានាងរក្សាសិលបានទេណោទើបស្ដេចផ្លាស់ខ្លួនជាត្រីផ្ងាពួរអណ្ដែតលើទឹកខាងមុខនាងគិតថាស្មានថាត្រីស្លាប់ទៅចឹកយកត្រង់ក្បាលត្រីកម្រើកកន្ទុយនាងគិតថាប្រហែលជាត្រីនៅរស់ហើយក៏ប្រឡែងក្នុងទឹកវិញស្ដេចសកៈប្រថាប់ឈរត្រង់អាកាសត្រាស់ថាសាធុអ្នកឯងរក្សាសិក្ខាបទបានខ្ញុំនឹងធ្វើនាងដែលរក្សាបានយ៉ាងនេះឲ្យជាប្រធានរបស់ពួកនាងទេវតារបាំដោយមិនយូរឡើយនាងមានអាយុ500ឆ្នាំសំបីតែមួយថ្ងៃក៏មិនបានអាហារពេញពោះប្រាក់សំបីនឹងស្ងួតហួតហែងត្រៀមក្រោះអស់កម្លាំងក៏ដោយក៏មិនធ្វើឲ្យសិលដាច់ការស្លាប់ហើយក៏កើតក្នុងផ្ទះជាងឆ្នាំងក្នុងក្រុងពារាណសីការស្ដេចសកៈទ្រង់ត្រួតមើលថាកើតទីណាក៏ទ្រង់ឃើញទ្រង់គិតថាយើងនឹងនាំនាងមកទីនេះពីទីនោះមិនបានយើងនឹងឲ្យការប្រព្រឹត្តទៅនៃជីវិតដល់នាងទៅទ្រង់យកឃ្លោកនាងដាក់ក្នុងយានតូចដរាបពេញខ្លែងភេទជាមនុស្សចាស់អង្គុយត្រង់កណ្ដាលភូមិស្រែកថាពួកលោកចូលមកយកឃ្លោកមាសពួកអ្នកភូមិដោយជំវិញមកពោលថាចូលឲ្យមកលោកតាមនុស្សចាស់និយាយថាខ្ញុំនឹងឲ្យដល់អ្នករក្សាសិលពួកលោករក្សាសិលទេពួកអ្នកទាំងនោះក៏ថាលោកតាអើយពួកយើងមិនដឹងថាសិលជាយ៉ាងណាតាចូលលក់ចុះតាចាស់និយាយថាខ្ញុំនឹងឲ្យដល់អ្នករក្សាសិលប៉ុណ្ណោះពួកមនុស្សនិយាយថាមកចុះលោកតាចាស់លក់ឃ្លោកមាសនេះជាអ្នកណាហើយនាំគ្នាត្រឡប់វិញអស់ក្មេងស្រីនោះក៏សួរថានាងម្ចាស់ទៅដើម្បីត្រូវការឃ្លោកមាសហេតុដូចម្ដេចទៅត្រឡប់មកដៃទៅទេពួកស្រីទាំងនោះឆ្លើយថានាងអើយតាចាស់លក់ឃ្លោកមាសជាអ្នកណាគាត់និយាយថាខ្ញុំនឹងឲ្យដល់អ្នករក្សាសិលសំបីក្មេងស្រីរក្សាសិលរមែងបានឃ្លោកមាសនេះពិតពួកយើងមិនស្គាល់សិលឡើយនាងគិតថាគង់នឹងនាំមកដើម្បីយើងពិតទៅហើយនិយាយថាលោកតាសូមលោកតាឲ្យឃ្លោកមាសមកខ្ញុំអន្តរនាងរក្សាសិលឬទេក្មេងស្រីចាស់លោកតានាងខ្ញុំរក្សាសិលអន្តរយើងនាំយកឃ្លោកមាសនេះមកដើម្បីនាងប៉ុណ្ណោះហើយក៏តាំងទុកព្រមនឹងយានតូចត្រង់ទ្វារផ្ទះហើយស្ដេចចេញទៅសំបីនាងក៏រក្សាសិលរហូតអស់ជីវិតចិត្តទេហើយក៏កើតជាធីតារបស់វេបចិត្តទេអសរព្រោះផលរបស់សិលនាងទៅជាអ្នកដែលគួរជ្រះថ្លាស្ដេចវេបចិត្តទេគិតថាយើងនឹងធ្វើវិវាហមង្គលដល់កូនក្រមុំទៅឲ្យពួកអសរប្រជុំគ្នាស្ដេចសកៈទ្រង់ត្រួតមើលថាកើតទីណាទ្រង់ឃើញថាកើតក្នុងពិភពអសរថ្ងៃនេះនឹងធ្វើវិវាហមង្គលដល់នាងទ្រង់គិតថាឥឡូវនេះយើងគួរធ្វើយ៉ាងណាមួយដើម្បីនាំនាងមកទៅទ្រង់និមិត្តភេទជាអសរចាស់ប្រថាប់ឈរក្នុងចន្លោះពួកអសរព្រះបិតាត្រាស់ថាបានអនុញ្ញាតឲ្យកូនជ្រើសរើសស្វាមីហើយក៏ប្រទានកម្រងផ្កាឈើ
ដល់ដៃរបស់នាងប្រាប់ថាកូនត្រូវការអ្នកណាក៏ចូលការឈើលើអ្នកនោះកាលនាងត្រួតមើលក៏ឃើញស្ដេចសកៈកើតពីក្តីស្រឡាញ់ព្រោះធ្លាប់នៅរួមគ្នាមកពីកាលមុនកំណត់ថានេះជាស្វាមីរបស់យើងហើយក៏បោះកម្រងទៅលើគេសកៈស្ដេចសកៈនោះក៏ទ្រង់ចាប់ដៃនាងហោះទៅលើអាកាសខណៈនោះពួកអប្សរក៏ចាំបានពួកអប្សរទាំងនោះស្រែកទៅថាចាប់សកៈកញ្ចាស់តកជាសត្រូវពួកយើងនឹងមិនព្រមឲ្យកូនក្រមុំដល់សកៈកញ្ចាស់នោះហើយក៏ត្រឡប់គ្នាដេញតាមស្ដេចវេបចិត្តតិត្រាស់សួរថាអ្នកណានាំទៅពួកអប្សរឆ្លើយថាសកៈកញ្ចាស់មហារាជក្នុងបណ្ដាអ្នកដសែស្ដេចសកៈនេះប៉ុណ្ណោះប្រសើរបំផុតចេញទៅស្ដេចវេបចិត្តតិត្រាស់ការស្ដេចសកៈនាំនាងទៅហើយក៏ទ្រង់តាំងទុកក្នុងតំណែងប្រធាននាងរបាំ25កោដនាងទូលសូមពរចំពោះស្ដេចសកៈថាមហារាជក្នុងទេវលោកនេះនាងខ្ញុំមិនមានមេត្តាបិតាឬបងប្អូនប្រុសស្រីព្រះអង្គស្ដេចទៅទីណាមេត្តានាំនាងខ្ញុំទៅទីនោះផងមហារាជស្ដេចសកៈប្រទានព្រះបដិញ្ញាណយល់ព្រមព្រះមានព្រះភិក្ខការទ្រង់ឃើញសេចក្តីដែលស្ដេចសកៈនោះជាអ្នកបរិសុទ្ធតាំងពីកាលនៅជាមគ្គមានុបក្នុងពួកស្រុកមគ្គលៈដោយតែពោលមកនេះទៅត្រាស់ថាយៈនេះជាអ្នកបរិសុទ្ធអស់កាលយូរហើយពាក្យថាប្រកបដោយប្រយោជន៍គឺអាស្រ័យហេតុអាស្រ័យផលចប់បឋៈចាប់បឋមភានវិរិយអរគុណលោកគ្រូសូមប្រកេនបនជូនបនលោកអ្នកស្ដាប់ទាំងអស់សូមអនុមោទនាបនសូមជម្រាបលាបាទសាធុអរគុណជំរាបលាបាទសូមបន្តនៅក្នុងខ្លឹមសារនៃព្រះរាជកថាទាំងលេខគ្នា93បទថាមានអ្វីជាគ្រឿងប្រកបទុកគឺមានអ្វីជាគ្រឿងចងបានដល់ជាអ្នកត្រូវគ្រឿងចងអ្វីចងទុកចងអ្វីចងយកទុកបទថាកាយក្រាស់គឺពួកជនច្រើនបទថាមិនមានពាគឺមិនមានការប៉ះទង្គិចបទថាមិនមានឯកញ្ញាគឺផុតពីឯកញ្ញាគឺអាវុធនិងឯកញ្ញាគឺធ្នូបទថាមិនមានសត្រូវគឺមិនមានសត្រូវបទថាមិនមានការព្យាបាទបានដល់ប្រាសចាទោសបទថាក៏បីជាអ្នកមិនមានពាគឺរមែងឲ្យទានរមែងធ្វើការបូជាហើយប្រាថ្នាថាអោណសូមឲ្យពួកយើងជាអ្នកមិនមានពានិងអ្នកណាចុះសូមឲ្យពួកយើងនឹងសូមឲ្យពួកយើងមិនបង្កការកម្រើកឲ្យកើតក្នុងអ្នកណាហើយប្រើប្រាស់របស់ដែលកាន់យកដោយម្រាមដៃព្រមនឹងមនុស្ស1000នាក់ចុះបទថានឹងក៏បីបទថានឹងរមែងមានដល់ពួកគេដោយប្រការដូចនេះក្តីក៏សេចក្តីប្រាថ្នានេះរមែងមានដល់ពួកគេដោយប្រការដូច្នោះបទថាកាលបើដូច្នោះគឺកាលសេចក្តីប្រាថ្នាដូច្នោះមានបទថាអិសានិងមច្ឆរិយៈជាគ្រឿងប្រកបទុកគឺសេចក្តីចរណែនមានការអស់ទៅនៃសម្បត្តិរបស់ដតីជាលក្ខណៈនិងសេចក្តីកំណាញ់មានការទ្រាំមិនបានចំពោះសម្បត្តិរបស់ខ្លួនទៅជារបស់សាធារណៈនិងពួកអ្នកដតីជាលក្ខណៈសេចក្តីចរណែននិងសេចក្តីកំណាញ់ជាគ្រឿងចងរូបរិទ្ធព្រោះសេចក្តីចរណែននិងសេចក្តីកំណាញ់ជាគ្រឿងចងរូបរិទ្ធរបស់ពួកគេនេះជាសេចក្តីសង្ខេបក្នុងទីនេះចំណែកសេចក្តីចរណែននិងសេចក្តីកំណាញ់យ៉ាងពិស្ដារបានពោលទុករួចហើយក្នុងអភិធម្មចំណែកក្នុងរឿងសេចក្តីកំណាញ់នេះព្រោះសេចក្តីកំណាញ់ដែលមានសត្វមិនថាជាយៈឬជាប្រែតម្នាក់ក៏ដើរទូលសម្រាមរបស់ដែលមាននោះឯងព្រោះសេចក្តីកំណាញ់ត្រកូលការបុគ្គលឃើញអ្នកដែលកំពុងធ្វើទានជាដើមរបស់អ្នកដតីក្នុងត្រកូលនោះក៏គិតថាត្រកូលរបស់យើងនេះបែកហើយនឹងដល់ការក្អួតឈាមខ្លះធ្លាយពោះខ្លះ
ពវៀនដាច់ជាកំណាត់តូចធំចេញមកខ្លះព្រោះសេចក្តីកំណាញ់លៀបអ្នកមានសេចក្តីកំណាញ់ក្នុងលៀបរបស់សង្ឃឬរបស់គណៈបរិភោគដោយបរិភោគចំណែករបស់បុគ្គលកើតជាយៈខ្លះប្រែតខ្លះព្រោះពោះថ្លាន់ធំខ្លះក៏ព្រោះសេចក្តីកំណាញ់វណ្ណៈនៃសរីរៈនិងវណ្ណៈនៃគុណនិងសេចក្តីកំណាញ់ការសិក្សារៀនសូត្របុគ្គលនិងពោលសរសើរតែគុណរបស់ខ្លួនឯងប៉ុណ្ណោះនិងពោលសរសើរគុណរបស់បុគ្គលពួកដទៃទេពោលតែទោសនោះថាបុគ្គលនោះមានស្អីល្អនិងមិនឲ្យការសិក្សារៀនសូត្រអ្វីដល់អ្នកណានិយាយតែទោសថាអ្នកនេះអាក្រក់និងឈួតភ្លីភ្លើម្យ៉ាងទៀតដោយសេចក្តីកំណាញ់ដែលមានគេរមែងឆេះក្នុងផ្ទះលោហៈសេចក្តីកំណាញ់ត្រកូលគេរមែងជាអ្នកមានលៀបតិចដោយសេចក្តីកំណាញ់លៀបគេរមែងកើតក្នុងគុតនរៈដោយសេចក្តីកំណាញ់វណ្ណៈការកើតក្នុងភពក៏មិនមានវណ្ណៈដោយសេចក្តីកំណាញ់ធម៌គេរមែងកើតក្នុងនរៈផេះក្តៅក៏ឯសេចក្តីច្រណែននិងសេចក្តីកំណាញ់ដែលជាគ្រឿងប្រកបសត្វទុកក្នុងភពនេះនឹងលះបានដោយសតតាបតិមៈរហូតដល់វេលាដែលនៅលះមិនបានទេវតានិងមនុស្សសំបីប្រាថ្នាភាពជាអ្នកមិនមានពៀជាដើមក៏ដោយក៏មិនអាចរួចផុតចាកពៀជាដើមឡើយបាត់ថាខ្ញុំព្រះអង្គឆ្លងសេចក្តីសង្ស័យក្នុងបញ្ហានេះសេចក្តីថាស្ដេចសកៈត្រាស់ថាក្នុងបញ្ហានេះព្រោះស្ដាប់ព្រះតម្រាស់របស់ព្រះអង្គខ្ញុំព្រះអង្គទើបឆ្លងសេចក្តីសង្ស័យបានស្ដេចសកៈទ្រង់មិនបានសម្ដែងសេចក្តីសង្ស័យដែលទ្រង់ឆ្លងបានដោយអំណាចមគ្គពាក្យថាសេចក្តីសង្ស័យដែលត្រូវសួរថាយ៉ាងណាប្រះទៅហើយគឺសេចក្តីសង្ស័យសំបីយ៉ាងណាប្រាចាកទៅហើយព្រះប្រាថ្នាព្រះអិនព្រះមានប្រភាកទ្រង់ព្យាករ94ពាក្យថានិទាននាងជាដើមមានសេចក្តីដោយពោលទុកស្រេចហើយបទថាដែលពេញចិត្តនិងទាស់ចិត្តគឺសេចក្តីកំណាញ់មានសត្វនិងសង្ខារជាទីស្រឡាញ់ជាដើមអេសាមានសត្វនិងសង្ខារដែលមិនជាទីស្រឡាញ់ជាដើមឬទាំងពីរក៏មានទាំងពីដើមហេតុចំពោះអ្នកបួសមិនថាកូនសិស្សជាដើមចំណែកអ្នកស្រុកជាដើមឬសត្វមានដំរីសិចជាដើមរមែងជាទីស្រឡាញ់ជាទីប្រឡែងលេងជាទីប្រកាន់ថារបស់យើងកាលមិនឃើញពួកទាំងនោះសំបីត្រឹមតែមួយផ្លេតក៏ទ្រាំមិនបានកាលគេបានឃើញអ្នកដតីអ្នកបានសត្វដែលគួរស្រឡាញ់យ៉ាងនោះក៏កើតអ៊ីសាត្រូវអ្នកដតីសូមសត្វនោះឯងថាពួកយើងមានការងារខ្លះដោយសត្វនេះមេត្តាឲ្យខ្លីត្រឹមតែមួយពេលចុះក៏ឲ្យមិនបានពោលថាគេក៏បីនឿយហត់ឬគេនឹងកើតទុកហើយក៏កើតសេចក្តីកំណាញ់ដោយប្រការដូច្នោះក៏ពោលបានថាសេចក្តីរិស្យានិងសេចក្តីកំណាញ់សំបីទាំងពីរមានសត្វដែលជាទីស្រឡាញ់ជាមូលឯចំពោះភិក្ខុមានបរិក្ខាបាតនិងជីវរជាដើមមានសត្វដែលជាទីស្រឡាញ់ជាដើមហេតុឯចំពោះភិក្ខុមានបរិក្ខាមានបាតនិងជីវរជាដើមឬចំពោះអ្នកស្រុកឧបករណ៍មានគ្រឿងប្រថាប់ជាដើមរមែងជាទីស្រឡាញ់ជាទីរីករាយកាលគេឃើញវត្ថុប្រភេទនោះកំពុងកើតដល់អ្នកដតីក៏កើតសេចក្តីរិស្យាថាអោណោសូមវត្ថុបែបនេះគុំក៏បីមានដល់អ្នកនោះនិងសំបីវត្ថុនិងសំបីត្រូវសូមក៏កើតសេចក្តីកំណាញ់ថាសូមពួកយើងកំពុងស្រឡាញ់នៅប្រសិជ្ជៈវត្ថុនេះក៏មិនបានទេដោយប្រការដូចនេះក៏ពោលបានថាសំបីសេចក្តីរិស្យានិងសេចក្តីកំណាញ់ទាំងពីររមែងមានសង្ខារដែលជាទីស្រឡាញ់ជាមូលតែកាលបានសត្វនិងសង្ខារដោយប្រការដែលពោលមកហើយនោះតែជា
តែជាប្រភេទដែលមិនគួរស្រឡាញ់សូម្បីថាសត្វនិងសង្ខារទាំងនោះមិនជាទីស្រឡាញ់សំបីយ៉ាងនោះក៏ដោយដើម្បីឲ្យពួកកិលេសដែលផ្ទុយគ្នាប្រព្រឹត្តទៅបានក៏ធ្វើសេចក្តីរិស្យាថាវាខ្ញុំចេញហើយអ្នកដតីណាជាអ្នកបានសត្វនិងសង្ខារបែបនេះឬត្រូវសូមខ្ចីក៏មិនបានរមែងធ្វើសេចក្តីហួងហែងដោយប្រការដូច្នោះក៏ជាការពោលថាសេចក្តីច្រណែននិងសេចក្តីកំណាញ់សំបីទាំងពីររមែងមានសត្វនិងសង្ខារដែលមិនជាទីស្រឡាញ់ជាមូលក៏បីជ្រាបវិនិច្ឆ័យក្នុងពាក្យថាមានសេចក្តីពេញចិត្តជាមូលនេះសេចក្តីពេញចិត្តមាន5យ៉ាងគឺសេចក្តីពេញចិត្តក្នុងការស្វែងរកសេចក្តីពេញចិត្តក្នុងការបានចំពោះសេចក្តីពេញចិត្តក្នុងការប្រើប្រាស់សេចក្តីពេញចិត្តក្នុងការសន្សំសេចក្តីពេញចិត្តក្នុងការលះបង់សេចក្តីពេញចិត្តក្នុងការស្វែងរកដោយម្ដេចគឺបុគ្គលពួកខ្លះក្នុងលោកនេះកើតសេចក្តីពេញចិត្តមិនឆ្អែតរមែងស្វែងរករូបសម្លេងក្លិនរសរមែងស្វែងរកវត្ថុដែលក៏បីពណ៌ត្រូវរមែងស្វែងរកទ្រព្យនេះសេចក្តីកំណាញ់នេះសេចក្តីពេញចិត្តក្នុងការស្វែងរកសេចក្តីពេញចិត្តក្នុងការបានចំពោះដោយម្ដេចគឺបុគ្គលខ្លះក្នុងលោកនេះកើតសេចក្តីពេញចិត្តមិនឆ្អែតរមែងបានចំពោះរូបសម្លេងក្លិនរសរមែងបានចំពោះវត្ថុដែលក៏បីពណ៌ត្រូវរមែងបានចំពោះនៅទ្រព្យនេះសេចក្តីពេញចិត្តក្នុងការបានចំពោះសេចក្តីពេញចិត្តក្នុងការប្រើប្រាស់ដោយម្ដេចគឺបុគ្គលខ្លះក្នុងលោកនេះកើតសេចក្តីពេញចិត្តមិនឆ្អែតរមែងប្រើប្រាស់រូបសម្លេងក្លិនរសរមែងប្រព្រឹត្តរមែងប្រើប្រាស់វត្ថុដែលក៏បីពណ៌ត្រូវរមែងប្រើប្រាស់ទ្រព្យនេះសេចក្តីពេញចិត្តក្នុងការប្រើប្រាស់សេចក្តីពេញចិត្តក្នុងការសន្សំដោយម្ដេចគឺបុគ្គលខ្លះក្នុងលោកនេះកើតសេចក្តីពេញចិត្តមិនឆ្អែតរមែងធ្វើការសន្សំទ្រព្យដោយគិតថានឹងមានក្នុងគ្រាវិបត្តិនេះសេចក្តីពេញចិត្តក្នុងការសន្សំសេចក្តីពេញចិត្តក្នុងការលះបង់ដោយម្ដេចគឺបុគ្គលខ្លះក្នុងលោកនេះកើតសេចក្តីពេញចិត្តមិនឆ្អែតរមែងចាយវាយទ្រព្យរបស់ពលដំរីពាហនៈពលសេះខ្មាន់ធ្នូដោយគិតថាអ្នកទាំងនេះនឹងរក្សានឹងឃុំក្រងនឹងស្រឡាញ់នឹងហែហំយើងនេះសេចក្តីពេញចិត្តក្នុងការលះបង់សេចក្តីពេញចិត្តសំបីទាំង5យ៉ាងនេះក្នុងទីនេះមានត្រឹមតែតណ្ហាប៉ុណ្ណោះឯងព្រះមានព្រះភិក្ខទ្រង់សម្ដៅយកសេចក្តីពេញចិត្តនោះទៅបានត្រាស់ពាក្យនេះថាក៏បីជ្រាបវិនិច្ឆ័យក្នុងបទថាមានសេចក្តីត្រេះរិះជាមូលនេះសេចក្តីត្រេះរិះដែលកើតពីការវិនិច្ឆ័យដែលត្រាស់ទុកយ៉ាងនេះថាអាស្រ័យលោកអាស្រ័យលៀបការវិនិច្ឆ័យកើតមានឈ្មោះថាសេចក្តីត្រេះរិះពាក្យថាការវិនិច្ឆ័យគឺការវិនិច្ឆ័យមានពីរយ៉ាងគឺការវិនិច្ឆ័យគឺតណ្ហាការវិនិច្ឆ័យគឺទិដ្ឋិតណ្ហាវិបរិត108ប្រភេទឈ្មោះថាការវិនិច្ឆ័យគឺតណ្ហាការឃើញ62យ៉ាងឈ្មោះថាការវិនិច្ឆ័យគឺទិដ្ឋិក៏ដោយប្រការដូចនេះទើបមិនមានការចង្អុលបង្ហាញទៅថាគួរប្រាថ្នាមិនគួរប្រាថ្នានិងគួរស្រឡាញ់មិនគួរស្រឡាញ់ដោយអំណាចការវិនិច្ឆ័យគឺតណ្ហាដែលពោលមកហើយយ៉ាងនោះព្រោះវត្ថុនោះឯងជារបស់គួរប្រាថ្នាសម្រាប់បុគ្គលខ្លះមិនគួរប្រាថ្នាសម្រាប់បុគ្គលខ្លះដោយការចង្អុលបង្ហាញក្នុងជន្លេនម្រឹកនិងសាច់ជាដើមរបស់ព្រះរាជាក្នុងចំណែកភូមិភាគនិងព្រះរាជាក្នុងប្រទេសដែលជាកណ្ដាលក៏ការវត្ថុដែលបានទទួលមកនោះត្រូវបង្ហាញដោយវិនិច្ឆ័យគឺតណ្ហាទើបនឹងមានការចង្អុលឲ្យច្បាស់ដោយការវិនិច្ឆ័យគឺសេចក្តីត្រេះរិះថាជារបស់រូបប៉ុណ្ណោះជារបស់សំឡេងជារបស់ក្លិនប៉ុណ្ណោះជារបស់រសជាវត្ថុដែលក៏បីពណ៌ត្រូវប៉ុណ្ណោះជារបស់យើងជារបស់គេប៉ុណ្ណោះនឹងរក្សាទុកនឹងឲ្យប៉ុណ្ណោះព្រោះហេតុនោះព្រះមានព្រះភិក្ខទើបត្រាស់ថាស្ដេចទេវតាសេចក្តីពេញចិត្តនោះឯងមានសេចក្តីត្រេះរិះជាដើមហេតុដូច្នោះ
ពាក្យថាចំណែកការសម្គាល់ដែលប្រកបដោយធម៌ជាគ្រឿងយឺតយូរជាមូលគឺធម៌ជាគ្រឿងយឺតយូរមាន3យ៉ាងគឺធម៌ជាគ្រឿងយឺតយូរគឺតណ្ហាធម៌ជាគ្រឿងយឺតយូរគឺមានអ្នកធម៌ជាគ្រឿងយឺតយូរគឺទិដ្ឋិក្នុង3យ៉ាងនោះតណ្ហាវិបរិត108យ៉ាងឈ្មោះថាធម៌ជាគ្រឿងយឺតយូរគឺតណ្ហាមានអ្នក9យ៉ាងឈ្មោះថាធម៌ជាគ្រឿងយឺតយូរមានអ្នកយឺតយូរគឺមានអ្នកទិដ្ឋិ62ប្រភេទឈ្មោះថាធម៌ជាគ្រឿងយឺតយូរគឺទិដ្ឋិក្នុងធម៌ជាគ្រឿងយឺតយូរទាំងនោះក្នុងទីនេះលោកសំដៅយកធម៌ជាគ្រឿងយឺតយូរគឺតណ្ហាដែលហៅថាធម៌ជាគ្រឿងយឺតយូរព្រោះអត្ថាយ៉ាងណាដែលហៅថាធម៌ជាគ្រឿងយឺតយូរព្រោះអត្ថាឲ្យដល់អាការៈរបស់អ្នកស្រវឹងប្រមាទការសម្គាល់ដែលប្រកបដោយធម៌ជាគ្រឿងយឺតយូរនោះឈ្មោះថាបបញ្ចសញ្ញាការសម្គាល់ដែលលេឡំទៅដោយធម៌ជាគ្រឿងយឺតយូរចំណែកហៅថាសង្ខារដោយក្នុងពាក្យជាដើមថាក៏ចំណែកនៃធម៌ជាគ្រឿងយឺតយូរមានការសម្គាល់ជាដើមហេតុដោយប្រការដូចនេះពាក្យថាមានសេចក្តីសម្គាល់ដែលប្រកបដោយធម៌ជាគ្រឿងយឺតយូរជាមូលទើបសំដៅសេចក្តីថាសេចក្តីត្រេះរិះមានចំណែកនៃសេចក្តីសម្គាល់ដែលប្រកបដោយធម៌ជាគ្រឿងយឺតយូរជាមូល95ពាក្យថាប្រការបដិបត្តិឲ្យចូលដល់សេចក្តីសំគួរដល់ការរលត់ដោយមិនមានសេសសល់នៃចំណែកការសម្គាល់ដែលប្រកបដោយធម៌ជាគ្រឿងយឺតយូរសេចក្តីថាសេចក្តីរលត់ដោយមិនមានសល់បានដល់សេចក្តីស្ងប់រងាប់យ៉ាងណានៃសេចក្តីសម្គាល់ដែលប្រកបទៅដោយគ្រឿងយឺតយូរនេះស្ដេចសកៈរមែងទូលសួរផ្លូវព្រមទាំងវិបស្សនាគឺភាពសំរុំនៃការរលត់ដោយមិនសេសសល់នោះនឹងប្រកបដោយបដិបត្តិឲ្យដល់ការរលត់ដោយមិនសេសសល់នោះលំដាប់នោះព្រះមានព្រះភិក្ខទ្រង់ផ្ដើមវេទនា3យ៉ាងគឺ3យ៉ាងដល់ស្ដេចសកៈនោះថាតថាគតសមនោសួរថាក៏ព្រះមានព្រះភិក្ខត្រាស់តែប្រយោជន៍ដែលទូលសួរប្រការមិនទូលសួរប្រការដែលមានបន្តប្រការដែលមិនមានបន្តឬឆ្លើយថាត្រាស់តែប្រការដែលទូលសួរប៉ុណ្ណោះមិនមែនប្រការដែលមិនទូលសួរត្រាស់ប្រការដែលមានសេចក្តីតបចាប់គ្នាប៉ុណ្ណោះមិនមែនប្រការដែលមិនមានសេចក្តីបន្តពិតណាស់ចំពោះទេវតាទាំងឡាយអរូបប្រកាសថាដោយភាពជារូបសំបីក្នុងអរូបវេទនាក៏ប្រកាសដោយហេតុណាព្រោះកាយដែលកើតពីធូលីក្នុងទឹកករជ្ជកាយរបស់ពួកទេវតាជារបស់ល្អិតរូបដែលកើតអំពីកម្មជារបស់មានកម្លាំងព្រោះកម្មដែលកើតអំពីធូលីក្នុងទឹកជារបស់ល្អិតនិងព្រោះរូបដែលកើតពីកម្មជារបស់មានកម្លាំងគឺបើឈានកន្លងអាហារសំបីតែមួយពេលពួកទេវតាក៏តាំងនៅមិនបានរមែងវិនាសទៅដោយដុំទឹកដោះថ្លាដាក់លើផ្ទាំងថ្មដែលក្តៅក៏បីជ្រាបពាក្យទាំងអស់តាមន័យដែលពោលហើយក្នុងព្រំមិនជាលសោតនោះឯងប្រដូច្នោះព្រះមានព្រះភិក្ខទើបទ្រង់ផ្ដើមវេទនាទាំង3យ៉ាងដល់ស្ដេចសកៈក៏ឯកម្មដ្ឋានមាន2យ៉ាងគឺរូបកម្មដ្ឋាននិងអរូបកម្មដ្ឋាននិងហៅកម្មដ្ឋាននោះឯងថាការកំណត់រូបនិងការកំណត់អរូបក៏បានក្នុងកម្មដ្ឋាន2យ៉ាងនោះរូបប្រកបដល់បុគ្គលណាព្រះមានព្រះភិក្ខកាលទ្រង់នឹងធ្វើការកំណត់ធាតុ4ឲ្យពិស្ដារដល់អ្នកនោះដោយអំណាចធ្វើទុកក្នុងចិត្តដោយសង្ខេបឬដោយអំណាចធ្វើទុកក្នុងចិត្តដោយពិស្ដារក៏ត្រាស់រូបកម្មដ្ឋានអរូបប្រកបដល់បុគ្គលណាក៏ត្រាស់អរូបកម្មដ្ឋានដល់អ្នកនោះកាលនឹងត្រាស់អរូបក៏ទ្រង់សម្ដែងរូបកម្មដ្ឋានដែលជាទីតាំងរបស់អរូបនោះទើបត្រាស់ដែលតែសម្រាប់ពួកទេវតា
ទ្រង់ជ្រាបថាអរូបប្រកបទើបទ្រង់ផ្ដើមទេសនាដោយអំណាចអរូបកម្មដ្ឋានក៏សេចក្តីតាំងមាំក្នុងអរូបកម្មដ្ឋានមាន3យ៉ាងគឺដោយអំណាចផាសៈដោយអំណាចវេទនាដោយអំណាចចិត្តយ៉ាងណាគឺចំពោះបុគ្គលខ្លះការទទួលយករូបកម្មដ្ឋានដោយសង្ខេបឬដោយពិស្ដារក៏ដោយរមែងមានការធ្លាក់ទៅយ៉ាងក្រៃលែងក្នុងគ្រាដំបូងរបស់ចិត្តនិងចិត្តសឹកទាំងឡាយក្នុងអារម្មណ៍នោះផាសៈកើតពាល់ត្រូវអារម្មណ៍នោះរមែងជារបស់ប្រកបចំពោះបុគ្គលខ្លះវេទនាកើតសោយអារម្មណ៍នោះរមែងជារបស់ប្រកបចំពោះបុគ្គលខ្លះវិញ្ញាណដែលកើតឡើងដឹងច្បាស់អារម្មណ៍នោះរមែងជារបស់ប្រកបក្នុងការតាំងមាំទាំង3យ៉ាងនោះបុគ្គលណាមានផាសៈប្រកបច្បាស់សំបីបុគ្គលនោះមិនមែនកើតឡើងតែផាសៈតែមួយយ៉ាងប៉ុណ្ណោះព្រមទាំងផាសៈនោះសំបីវេទនាដែលសោយអារម្មណ៍នោះឯងក៏រមែងកើតឡើងផងសំបីសញ្ញាដែលចាំអារម្មណ៍នោះសំបីចេតនាដែលគិតអារម្មណ៍នោះសំបីវិញ្ញាណដែលដឹងច្បាស់អារម្មណ៍នោះរមែងកើតឡើងផងទើបឈ្មោះថារមែងប្រមូលកាន់យករូបចិត្តពួកចិត្តសកធរមានផាសៈជាទី5ដោយប្រការដូចនេះបុគ្គលណាមានវេទនាប្រកបច្បាស់សំបីបុគ្គលនោះក៏រមែងឈ្មោះថាប្រមូលកាន់យករូបចិត្តសកធរដែលមានផាសៈជាទី5ដូចគ្នាព្រោះមិនមែនតែវេទនាតែមួយយ៉ាងប៉ុណ្ណោះរមែងកើតឡើងព្រមទាំងវេទនានោះនៅមានផាសៈកើតឡើងប៉ះផ្ទប់អារម្មណ៍នោះឯងនៅមានសញ្ញាដែលចាំអារម្មណ៍ញ៉ាំងចេតនាដែលគិតអារម្មណ៍ញ៉ាំងវិញ្ញាណដែលដឹងច្បាស់អារម្មណ៍នោះឲ្យកើតឡើងផងចំពោះវិញ្ញាណចំពោះបុគ្គលដែលមានវិញ្ញាណប្រកបក៏រមែងឈ្មោះថាប្រមូលកាន់យកពួកចិត្តសកធរដែលមានផាសៈជាទី5ដូចគ្នានោះឯងព្រោះមិនមែនបាទចឹងគឺប៉ុណ្ណឹងចុះដោយសារតែយើងអស់ម៉ោងបាទចាំបន្តថ្ងៃស្អែកហើយសូមបុណ្យកុសលចូលមានបុព្វការីជនទាំងអស់សូមសពសត្វទាំងឡាយក៏មានពីវរៀននឹងគ្នាឡើយសូមលោកអ្នកម្ចាស់ធម្មទានបានសេចក្តីសុខតរៀងទៅខ្ញុំបាទសូមអរគុណសូមជម្រាបលា